mình chết đó. ខ្ញុំបកកាលាខ្ញុំសូមការថ្វាយបង្គំចំពោះព្រះតេរានុទេរៈគ្រប់ឋានានុក្រមទាំងអស់ជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតសូមគោរពសម្តេចទ្រង់អាយ៉ដាមអស់លោកលោកស្រីប្រិមិត្តទាំងអស់ជាទីមេត្រីបាទក្នុងវគ្គទី6នេះខ្ញុំបកកាលាខ្ញុំបាទនឹងលើកយកចាប់ផ្ដើមពីវគ្គទី26ប្រមួយបាទថូនដល់វគ្គទី30ដែលជាវគ្គបន្តពីខាងដើមបាទសូមអរគុណ
ជាតិ